បាទលោកតាកាហាស៊ីហ្វូមីអគីដែលជាប្រធានសមាគមកម្ពុជាជប៉ុនក៏បានជួបសម្ដາຍការគុសសម្ជាមួយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតផងដែរកាលពីម្សិលមិញនេះនៅក្នុងជំនួបនោះបាទប្រធានសមាគមកម្ពុជាជប៉ុនបានបញ្ជាក់ថាគ្រឹះស្ថាននានាគឺជាសាគ្រឹះទុនទូទ្យនរបស់ប្រទេសជប៉ុនចាប់អារម្មណ៍ខ្លាំងទៅលើការវិនិយោគនៅវិស័យសំខាន់សំខាន់ចំនួន2នៅព្រះរាជាណាចក្រកម្ពុជាទី1ពាក់ព័ន្ធជាមួយនឹងការកែច្នៃផលិតផលដែលមានស្រាប់នៅក្នុងប្រទេសកម្ពុជា និងការបណ្ដុះបណ្ដាលជំនាញវិជាជីវៈដល់ប្រជាពលរដ្ឋកម្ពុជាផងដែរប្រធានសមាគមជប៉ុនកម្ពុជាលោកតាកាហាស៊ីហ្វូមីអគីបានបញ្ជាក់ថាសហគ្រាធុនតូចនិងមូលផ្ទុំជប៉ុនចាប់អារម្មណ៍ចំពោះវិស័យសំខាន់សំខាន់ពីរគឺការផលិតទំនាញកែច្នៃដែលប្រោរប្រាសវត្ថុធានំកម្ពុជានិងបច្ចេកវិទ្យាទំនើបជប៉ុនដើម្បីផលិតជាផលិតផលសម្រាប់នាំចេញ នឹងការបណ្ដុះបណ្ដាលជំនាញវិជាជីវៈដោយផ្ដោតលើសេវាបដិសន្តរគិច្ចមេកានិចជំនាន់ការតុបតែងនិងការសំភារសេវាថែទាំអ្នកជំងឺមនុស្សចាស់និងជំនាញបច្ចេកវិទ្យាព័ត៌មាននិងឌីជីថលសម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកតាកាហាស៊ីហ្វូមីអគីបានពិភាក្សាទៅលើកិច្ចសហប្រតិបត្តិការរវាងកម្ពុជា-ជប៉ុនលើតត្តភាពនៃការធ្វើធុរកិច្ចនិងឱកាសសម្រាប់ការវិនិយោគនៅកម្ពុជាចេះដែងសម្ដេច បដិបានជម្រាបជូនអំពីวัฒนភាពវិជ្ជាមានជាច្រើនដែលកម្ពុជាសម្រាប់បាននៅក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះជាពិសេសក្នុងនីតិការទី6នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយគុណតេបណ្ឌិតរបស់សំដេចទេពចຸນសែនដែលកម្ពុជានាំចេញនៅច្បាប់ស្ដីពីវិសនយោគនិងអនុក្រឹតសម្រាប់ការអនុវត្តច្បាប់នេះដែលបានចែកយ៉ាងច្បាស់អំពីយន្តការលើកទឹកចិត្តដល់តេអទៀងនិងជាលក្ខព្រមទាំងគោលនយោបាយអនុក្រឹត និងកិច្ចសម្រាប់សរុបសេចក្តីផ្សេងៗសម្រាប់ការវិនិយោគក្នុងវិស័យអតិភិបលោកតាកាហាស៊ីហ្វូមីអាគីបានបង្ហាញនៅជំនឿយ៉ាងមុតមមថាវិនិយោគកិនជប៉ុនជាពិសេសសហគ្រាសធុនតូចនិងមធ្យមនឹងចាប់បារម្ភលើការវិនិយោគនៅក្នុងប្រទេសកម្ពុជាបន្ថែមទៀតជំរឿមនុស្សចាស់និងជំនាញបច្ចេកវិទ្យាបរមិត្តនិង Digital សម្ដេចធិបតីបានវាយតម្លៃខ្ពស់ចំពោះចំណាប់អារម្មណ៍នៃការវិនិយោគក្នុងវិស័យដែលកម្ពុជាកំពុងមានតម្រូវការ ទៅនឹងក្របខណ្ឌគោលនយោបាយអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជានាពេលបច្ចុប្បន្នដោយជាយន្តការបច្ចកោនដំណាក់កាលទី1ជាដើមក្នុងន័យនេះសម្ដេចធិបតីជំរុញឲ្យសមាគមធុរកិច្ចជប៉ុនសហការនិងបង្កើនទំនាក់ទំនងការងារជាមួយភាគីពាក់ព័ន្ធរបស់កម្ពុជាដើម្បីសម្រេចឲ្យបាននៅវត្ថុបំណងទាំងនេះប្រធានពិ باح អាណត្តិទី7ក្រុមកាដឹកនាំផ្ទាល់របស់សម្ដេចធិបតីបានត្រៀមខ្លួនរួចជាស្រេច ដើម្បីស្រាវជ្រាវស្រាវជ្រាវសហការនិងគ្រប់គ្រងធុរកិច្ចជប៉ុនតាមរយៈកូននយោបាយនិងកញ្ចប់លើកទឹកចិត្តដល់តេកទៀងនិងជាលាក់